បន្ទាប់ពីមានយត្តបានប្លង់ពីក្របចូលក្នុងភូមិថៃបងប្អូនបាទឥឡូវនេះថៃក៏បានទៅចរចាព្រាមជាមួយនឹងតាហ៊ានភូមាបាទធានមានយត្តហ្នឹងគឺទៅបានចរចាព្រាមប៉ុន្តែក្នុងការចរចានេះគឺយើងសង្កេតឃើញថាថៃគឺអត់បានយកអាវុធទៅជាប់នឹងខ្លួនទេបងប្អូនបាទប៉ុន្តែយើងមើលពីខាងមានម៉ាវិញបាទខាងភូមាវិញគឺមានអាវុធជាប់នឹងដៃនេះគឺបង្ហាញថាថៃពិតជាខ្លាចភូមាមែនបងប្អូនបាទគឺមិនហ៊ានជាមួយនឹងភូមាទេប៉ុន្តែមកដល់ឥឡូវនេះបងប្អូនបាទថៃគេបានបញ្ជូនអាវុធធនធានទៅតំបន់នោះបាទតំបន់ព្រំដែនជាមួយនឹងភូមាបាទគឺដើម្បីការឆ្លើយតបទៅខាងភូមាវិញហើយមួយទៀតបងប្អូនខ្ញុំទើបនឹងស្រាវជ្រាវឃើញថាហេតុអ្វីបានជាទាហានថៃខ្លាចទាហានភូមាជាទម្លាប់របស់ទាហានភូមាគឺពេលដែលគេចាប់បានឆ្លើយសឹកបាទមិនថាជាទាហានឬមួយក៏ជាជនស៊ីវិលប្រទេសណាក៏ដោយឲ្យតែឈានចូលប្រទេសមីយ៉ាន់ម៉ាឬមួយប្រទេសភូមានេះដែលចូលទៅខុសច្បាប់ឆ្លងដែនខុសច្បាប់គឺគេចាប់ប្រហារជីវិតនៅនឹងកន្លែងតែម្ដងគឺគេបានប្រហារជីវិតគឺកាត់កតែម្ដងបាទអញ្ចឹងមានន័យថាទាហានភូមានេះគឺជាយុទ្ធសាស្ត្ររបស់ទាហានគេមួយដែលគេធ្វើឲ្យសត្រូវខ្លាចបាទបើសិនជាកាលណាទាហានរបស់ភូមាឬមួយក៏ទាហានរបស់មីយ៉ាន់ម៉ានេះចាប់បានបាទចាប់បានឆ្លើយសឹកជាមួយជនស៊ីវិលដែលឆ្លងដែនខុសច្បាប់អីគឺគេនឹងប្រហារជីវិតកាត់កតែម្ដងបាទនេះហើយគឺជាយុទ្ធសាស្ត្ររបស់ទាហានមីយ៉ាន់ម៉ាឲ្យសត្រូវរបស់គេហ្នឹងគឺខ្លាចរអាត្រង់ហ្នឹងបងប្អូនបាទអញ្ចឹងបានជាទាហានថៃគេខ្លាចមីយ៉ាន់ម៉ាត្រង់ហ្នឹងប៉ុន្តែបន្ទាប់ពីការទូអាវុធឬមួយក៏ការប្លង់កំភ្លើងត្បាល់ដែលចូលក្នុងភូមិថៃនេះមានចំនួន2គ្រាប់កាលពីម្សិលមិញនេះគឺថៃបានបញ្ជូនអាវុធភ្លាមតែម្ដងបន្ទាប់ពីការចរចាជាមួយទាហាននៅតំបន់នោះអញ្ចឹងបងប្អូនបាទប៉ុន្តែមើលទៅការចរចាជាមួយនឹងទាហានភូមាឬមួយក៏ថៃនេះបែរជាមិនអាចត្រូវគ្នាអញ្ចឹងបងប្អូនបាទបែរជាមិនអាចមើលទៅដូចជាសភាពការមិនល្អបាទសភាពការមិនល្អក៏ថៃក៏បានបញ្ជូនអាវុធធនធានចេញទៅតំបន់នោះតែម្ដងបាទនៅក្នុងថ្ងៃសម័យនេះនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2025នេះបាទបងប្អូនបាទអញ្ចឹងគឺថៃគេបានបញ្ជូនទៅព្រាមតែម្ដងហើយនេះគឺជាមូលហេតុដែលអង្គទ័ពថៃឬមួយក៏ទាហានថៃខ្លាចភូមាបាទគឺគេចាប់បានជួយសឹកអីគេអត់មាននេះទេបងប្អូនបាទគឺគេសម្លាប់នៅក្នុងកន្លែងតែម្ដងកាត់កោចនៅក្នុងកន្លែងតែម្ដងបាទអញ្ចឹងហើយនេះគឺជាគេហៅថាយុទ្ធសាស្ត្ររបស់ធានភូមាដែលគេធ្វើនេះគឺគេធ្វើដើម្បីឲ្យសត្រូវកុំឲ្យចិត្តដាចូលមកក្នុងដែនដីរបស់គេអញ្ចឹងណាបងប្អូនបាទហ្នឹងគឺជាយុទ្ធសាស្ត្ររបស់ទាហានគេមួយអញ្ចឹងបានធ្វើឲ្យទាហានថៃខ្លាចប្រញើតជាមួយនឹងទាហានភូមាបាទអញ្ចឹងយើងគិតទៅបងប្អូនបាទគឺទាហានភូមាគេធ្វើនេះគេធ្វើត្រូវបងប្អូនគេការពារកុំឲ្យសត្រូវចេះតែដើរឬមួយក៏ចេះតែឈ្លានពានមកលើប្រទេសគេបាទនេះគឺជាទម្លាប់របស់ទាហានភូមាបងប្អូនបាទយើងបានស្រាវជ្រាវឃើញមើលព័ត៌មានអញ្ចឹងណាបងប្អូនបាទហើយថៃវាខ្លាចត្រង់ហ្នឹងបាទខ្លាចភូមាត្រង់ហ្នឹងហើយបន្ទាប់ពីភូមាដាក់2គ្រាប់មកគេធ្វើទៅចរចាធ្វើអីណាជាមួយនឹងភូមាហើយប្រហែលជាចរចាប្រហែលអត់ត្រូវគ្នាមិនដឹងបានជាថៃបញ្ជូនសភាវុធទៅតំបន់នោះអញ្ចឹងណាបងប្អូនបាទហើយមួយទៀតព័ត៌មាននៅក្នុងប្រទេសថៃដូចអត់មានឃើញចេញផ្សាយថាទាហានភូមាបានគេថាបាញ់មកលើប្រទេសគេអញ្ចឹងណាអត់មានឃើញព័ត៌មានចេញផ្សាយទេបាទប៉ុន្តែសារព័ត៌មានមួយចំនួនបានចេញផ្សាយអំពីទាហានភូមាដែលបានវាយប្រហារមកលើទឹកដីថៃបាទនៅក្នុងថ្ងៃទី23ម្សិលមិញនេះបាទអញ្ចឹងថៃវាខ្លាចភូមាត្រង់ហ្នឹងបាទអញ្ចឹងព័ត៌មាននេះគឺយើងមានតែប៉ុណ្្នេះបងប្អូនហើយបើសិនជាមានព័ត៌មានថ្មីទៀតចាំខ្ញុំអាប់ដេតតាមក្រោយទៀតបងប្អូនបាទអរគុណច្រើន